រក្នុងសម័យសង្គ្រាមបាក់មនុស្សមិនប្រែប្រួលគេមានតែផ្លូវស្លាប់មួយតែប៉ុណ្ណោះមង្គលការពីគ្រួសារកិច្ចការភ្ជាប់ល្អរវាងត្រកូលទាំងពីរនៅលើលោកនេះមិននឹងមានរឿងស្នេហាដែលមនុស្សពីរអ្នកស្លាញ់គ្នាស្មោះស្ម័គ្រច្រើនយ៉ាងនេះទៅទូគូស៊ីងប៉ាឡូស្វាក្លាទេសាប្រកូលអ៊ីវិនជឿនចេញមកបើអាចមានអ្នកក្លាហានពិតប្រាកដម្នាក់បញ្ចប់សង្គ្រាមរយៈពេល200ឆ្នាំមកនេះក៏មិនប្រកាសជារឿងអាក្រក់មួយដែរតែខ្ញុំជឿថាស្ដេចដែលគ្រប់គ្រងក្រុមមេទាំងនោះលើកខ្លួននឹងមានឈាមរបស់គ្រួសារទូគូយេតារាស្ដេចមិនទាន់ភ្លឺឯកោនៅក្នុងនោះយកល្អនាងកាប់ចិញ្ចាចខ្ញុំម្ដងមួយកំបិតមួយកំបិតវិញទៅមួយជីវិតទូគូបាញ់យកខ្ញុំនេះកំហុសឆ្គងដែលខំជាងគេគឺបានស្គាល់លើទទួលសិទ្ធិបាញ់មុខដៃក្រុមហ៊ុន PP CTV រឿងអាណាចក្រកូលទូគូមានផ្សាយជូនទស្សនាចាប់ពីថ្ងៃច័ន្ទទី24ខែកុម្ភៈឆ្នាំ2020វេលាម៉ោង 11:30 នាទីព្រឹកនិងម៉ោង 7:30 នាទីយប់ជារៀងរាល់ថ្ងៃនៅលើកញ្ចក់ទូរទស្សន៍ខ្សែកាប PP CTV តែមួយគុណគឺប៉ុស្តិ៍លេខ10